ថ្ងៃនេះខ្ញុំចង់បង្ហាញពីរបៀបធ្វើសាកវ័តដែលពីមុនមកបងប្អូនធ្លាប់ឃើញខ្ញុំធ្វើសាកវ័តហើយដែលហើយស្រាច់ស្រាច់ហ្មងដូចជាសាកវ័តអញ្ចឹងធ្លាប់តែឃើញអញ្ចឹងហើយឥឡូវនេះខ្ញុំបង្ហាញឃើញពីរបៀបធ្វើសាកវ័តតើខ្ញុំយកឈើរបៀបម៉េចមកធ្វើគឺឈើដែលសិប្បកម្មធ្វើតុកធ្វើពូពួកគេមិនយកធ្វើមិនកើតធ្វើអីក៏ធ្វើមិនកើតអញ្ចឹងហើយខ្ញុំមានគំនិតច្នៃប្រឌិតចង់ធ្វើសាកវ័តនឹងឈើអស់នេះបានធ្វើសាកវ័តទេបានកើតបើធ្វើជាអ្វីមួយគេធ្វើអត់កើតទេដូចធ្វើអញ្ចឹងជាអីនឹងគេសិតគេយកមកឲ្យធ្វើទៅឈើប្រភេទហ្នឹងហើយបងប្អូនកុំយកច្រឡំថាខ្ញុំយកធ្វើឈើដែលល្អដែលគ្មានទេឈើសល់ពីសិប្បកម្មទាំងអស់នឹងរបៀបធ្វើនេះដំណាក់កាលទី1គឺគេយកឈើមកជ្រៀកតែឈើដែលងាយកងងហ្នឹងគឺយើងនឹងប៉ិនខ្ញុំសុំបិទមាត់បន្តិចព្រោះដោយសារខ្លាចចូលបន្តិចហើយជ្រៀកហើយទៅជាកំណាត់តូចតូចអញ្ចឹងតូចតូចអញ្ចឹងដើម្បីយកទៅកាត់ដើម្បីដោតប៉ិនបងប្អូនចាំទៅមើលក្នុងបន្តិចទៀតនេះគឺដែលកំពុងតែកាត់ហើយនេះគឺគេកាត់ជាកំណាត់កំណាត់អញ្ចឹងកំណាត់ទៅទៅអញ្ចឹងដើម្បីឲ្យកូនជាងស្វានដល់មកស្វានហើយគេយកទៅដោតនេះដោតជានេះមានអ្នកដោតផ្សេងទៀតរាន ដោតហើយមើលនេះគេដោតជាងចឹងហើយជាងកម្មហើយខាងស្អីស្អីគេរបស់ណៃតែករាន់នេះមានខំនេះខំទៅខ្សែលីឡុងខ្សែលីឡុងដោតខ្សែលីឡុងឲ្យបានត្រង់ទៅគេមានខ្នាតគេម៉ែត្រគេទៅវាយណាវាយណាទៅដោតចឹងនឹងមួយនេះពេលដែលដោតជាប់ហើយបានប្រវែងដែលយើងចង់បានហើយយើងនឹងតជាប់ក្បាលតជាប់ក្បាលនេះក្បាលនេះว่าแล้วยังต่อภาพนี้นี่นี่นี่ต่อภาพนี่ต่อหายบ้านคือยกตะคันThank you.
ấy anh ជាមនជាម្ចាស់សិប្បកម្មខ្សែក្រវ៉ាត់កូនខ្មែរសូមថ្លែងអំណរគុណបងប្អូនខ្មែរនៅក្នុងស្រុកនិងក្រៅស្រុកបានជួយគាំទ្រផលិតផលខ្មែរយើង